ប្រហាណនេះព្រលានយន្តហោះវីណូគូវូជាទីក្រុងមូស្គូត្រូវបានផ្អាកដំណើរការប្រមាណម៉ោង 8 នៅព្រឹកថ្ងៃអាទិត្យនេះសុជនិតក្រសួងការពារជាតិរុស្ស៊ីបានបរិហារថានេះគឺជាទង្វើប៉ុនប៉ងវាប្រហារភារកម្មរបស់អ៊ុក្រែនតែយ៉ាងណាសុជនិតសម្រាប់ពេលនេះមិនទាន់មានការប្រកាសទទួលស្គាល់ណាមួយពីភាគីអ៊ុក្រែនទេដោយសុជនិតបាន